សូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមបង្ហាញជូននៅសកម្មភាពជាងឆ្លាក់ចម្លាក់ព្រះបាទជ័យវរ្ម័នទី 7 ក្នុងទម្រង់ឆោកាន់ដៃនិងខែលទីចម្លាក់ប្រណិតឆ្លាក់ដោយដៃផ្ទាល់មេជាងបានសម្រិតសម្រាំងទឹកដៃយ៉ាងពិសេសគឺឆ្លាក់ក្បាច់លម្អិតផ្ចិតផ្ចង់យ៉ាងរស់រវើកកាន់តែពិសេសជាងនេះទៀតនោះគឺការឆ្លាក់ព្រះភ័ក្ត្ររបស់ព្រះអង្គចេញមកមានព្រលឹងដូចមនុស្សពិតព្រះបាទជ័យវរ្ម័នទី 7 ជាស្ដេចសឹកសង្គ្រាមដ៏ខ្លាំងក្លាពូកែនៅក្នុងរជ្ជកាលរបស់ព្រះអង្គនគរមានសន្តិភាពប្រជារាស្ត្ររស់នៅសុខដុមរមនាគ្មាននគរជិតខាងណាហ៊ានឈ្លានពានឡើយព្រះអង្គបានកសាងនិងដឹកនាំប្រទេសឲ្យរីកចម្រើនបង្កើតជាអាណាចក្រខ្មែរនាសម័យអង្គរដ៏រុងរឿងព្រះអង្គបានកសាងប្រាសាទដ៏អស្ចារ្យជាច្រើនដូចជាប្រាសាទបាយ័នប្រាសាទតាព្រំនិងប្រាសាទជាច្រើនទៀតជាពិសេសគឺសិល្បៈចម្លាក់នៅលើប្រាសាទនីមួយៗដែលបានបន្សល់ទុកឲ្យកូនខ្មែរជំនាន់ក្រោយបានស្គាល់ហើយក៏បានបង្ហាញពីអត្តសញ្ញាណជាតិខ្មែរនិងបានបង្ហាញពីវប្បធម៌ដ៏រុងរឿងរបស់ខ្មែរយើងតាំងពីបុរាណកាលមកដោយក្តីគោរពស្រឡាញ់ចម្លាក់វប្បធម៌ខ្មែរក្រុមជាងយើងខ្ញុំនឹងព្យាយាមឆ្លាក់ចម្លាក់រចនាបថខ្មែរឲ្យកាន់តែស្អាតនិងប្រណិតត្រឹមត្រូវតាមក្បួនខ្នាតគាំទ្រស្នាដៃកូនខ្មែរជាមួយភេកស្រអែមព្រះវិហារសូមបងប្អូនជួយ share ម្នាក់មួយសូមអរគុណ